ដាក់ទី2យើងមើលទៅលើខែមករាបាទមើលទៅលើខែមករាដាក់ទី2អូខេរួចរាល់បាទអញ្ចឹងយើងមើលខែសីហាបាទរួចរាល់បាទអញ្ចឹងថ្នាក់ទី2គាត់បញ្ចូលបានគ្រប់បាទយើងមើលទៅលើឆមាសទី1បាទជំរាបសួរលោកគ្រូអ្នកគ្រូយើងមកកាន់កម្មវិធីគ្រប់គ្រងប្រព័ន្ធគ្រប់គ្រងទិន្នន័យសាស្ត្រដែលហៅកាត់ថាប្រព័ន្ធ STS អញ្ចឹងនៅក្នុងប្រព័ន្ធ STS នេះខ្ញុំធ្វើបង្ហាញជូនអំពីការពិនិត្យមើលស្ថានភាពសាលារៀនរបស់យើងពេលដែលយើងបញ្ចូលទិន្នន័យឆ្នាំចាស់រួចរាល់ហើយក៏ឬនៅបាទអញ្ចឹងយើងចូលមកត្រង់ប៊ូតុងសាលារៀនយើងពិនិត្យមើលស្ថានភាពនៅក្នុងកន្លែងនេះគឺយើងពិនិត្យមើលស្ថានភាពទាំងអស់គ្នាឆ្នាំសិក្សាគឺ2024 2025អញ្ចឹងដំណើរការបវិសនកាលយើងអូសមកក្រោមមកបាទយើងនឹងឃើញទិន្នន័យមួយនៅខាងក្រោមនេះគឺដាក់ថាស្ថានភាពយើងធីកពណ៌បៃតងហ្នឹងក្បែរហ្នឹងគេដាក់ថាស្ថានភាពនៃការបញ្ចូលទិន្នន័យអញ្ចឹងស្ថានភាពនៅក្នុងការបញ្ចូលទិន្នន័យគឺមានន័យថាបានបញ្ចូលទិន្នន័យសិស្សប្រចាំខែទាំងអស់អញ្ចឹងកន្លែងនេះដោយសារតែប៊ូតុងដែលយើងបើកពីមុនខ្ញុំទាញឲ្យបងប្អូនលោកគ្រូអ្នកគ្រូមកពិនិត្យមើលលើបន្ទុកសិស្សទាំងអស់បាទអញ្ចឹងយើងអ្នកកាន់ប្រព័ន្ធបាទនេះគឺសូមបញ្ជាក់ផងដែរថាវីដេអូនេះគឺសម្រាប់បងប្អូនលោកគ្រូអ្នកគ្រូឬក៏លោកនាយករងនាយិការរងដែលកាន់ប្រព័ន្ធបាទ STS បាទចំពោះបងប្អូនណាដែលកាន់ប្រព័ន្ធ STS ហ្នឹងគឺបងប្អូនអាចមើលនៅគណនីមេបាទនេះគឺជាគណនីមេណាគណនីរួមនៅក្នុងសាលាអញ្ចឹងនៅក្នុងគណនីមេនេះគឺបងប្អូនចូលមកមើលកន្លែងការគ្រប់គ្រងបន្ទុកបាទអញ្ចឹងតើយើងគ្រប់គ្រងបានគ្រប់លោកគ្រូអ្នកគ្រូគាត់បញ្ចូលបានគ្រប់ថ្នាក់ហើយនៅបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹងជ្រើសរើសថ្នាក់ទី1បាទអញ្ចឹងជ្រើសរើសថ្នាក់ទី1ជ្រើសរើសយើងដំណើរការយើងដំណើរការកាលពីខែមករាបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាខែមករាខែកុម្ភៈបាទអញ្ចឹងយើងមើលខែកុម្ភៈព្រោះថ្នាក់ទី1បន្ទុកគឺគាត់ច្រើនតែធ្វើនៅក្នុងដំណើរការនៃខែទី2បាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទប្រហែលជាខែមីនាយើងមកមើលខែមីនាថ្នាក់ទី1បាទអូខេអត់ឃើញអញ្ចឹងបាទអូអត់ចេញបន្ទុកអញ្ចឹងមានន័យថាយើងមកមើលក្នុងកន្លែងបន្ទុកប្រចាំឆមាសទី1បាទមក direct បណ្ដោយណាបាទអូខេមើលសិនប្រចាំឆ្នាំអូខេគាត់មានប្រចាំឆ្នាំហើយបាទអូខេអញ្ចឹងបើគាត់មានប្រចាំឆ្នាំបាទអញ្ចឹងកន្លែងនេះគឺមានប្រចាំឆ្នាំមានប្រចាំឆមាសទី1ឆមាសទី2អញ្ចឹងណាប្រចាំឆ្នាំអូខេអញ្ចឹងប្រសិនបើខ្ញុំអត់បានត្រួតពិនិត្យមើលក្នុងថ្នាក់ទី1នឹងដែរប្រសិនបើខាងស្រុកគាត់អ្នកត្រួតពិនិត្យមើលបើសិនជាថ្នាក់ទី1នឹងអត់បានគ្រប់ខែមានន័យថាគាត់នឹងផ្ដល់ព័ត៌មានត្រឡប់មកវិញហើយបាទប៉ុន្តែដូចជាក្នុងរយៈកាលនេះគឺឃើញថាគាត់អត់បានផ្ដល់ព័ត៌មានចំពោះថ្នាក់ទី1ទេគាត់ផ្ដល់ព័ត៌មានថ្នាក់ទី4អញ្ចឹងថ្នាក់ទី4បានបញ្ចូលរួចរាល់ហើយអញ្ចឹងយើងអាចថាចាំមើលគាត់ផ្ដល់ព័ត៌មានបន្តទៀតប៉ុន្តែនៅក្នុងស្រុកនេះគឺនៅសល់សាលាមួយទៀតដែលអត់ទាន់បានបញ្ចូលរួចអញ្ចឹងយើងត្រឡប់មកមើលថ្នាក់ទី2បាទអញ្ចឹងថ្នាក់ទី1យើងនៅអត់បានគ្រប់ខែទេមានយើងឆែកមើលសិនបញ្ជាក់មើលចុងក្រោយខែសីហាខែចុងក្រោយគេបាទអូខេអញ្ចឹងប្រហែលជាដល់កន្លែងនេះប្រហែលជាអ្នកគ្រូដែលប្រចាំថ្នាក់ទី1នឹងប្រហែលជាកុំព្យូទ័រគាត់ខូចបាទអញ្ចឹងគឺមកដល់ថ្ងៃនេះគឺគាត់បញ្ចូលអត់ទាន់ហើយទេ
តាមខែប៉ុន្តែបើសិនជាមើលទៅតាមឆមាសគាត់បញ្ចូលទាំងឆមាសទី1ប្រចាំឆ្នាំហ្នឹងឆមាសទី1ឆមាសទី2អញ្ចឹងណាគាត់បញ្ចូលប្រចាំឆ្នាំរួចហើយអញ្ចឹងយើងមកមើលថ្នាក់ទី2បាទថ្នាក់ទី2យើងមើលទៅលើខែមករាបាទមើលទៅលើខែមករាថ្នាក់ទី2អូខេរួចរាល់បាទអញ្ចឹងយើងមើលខែសីហាបាទរួចរាល់បាទអញ្ចឹងថ្នាក់ទី2គាត់បញ្ចូលបានគ្រប់បាទយើងមើលទៅលើឆមាសទី1បាទបានគ្រប់បាទអូខេយើងមើលទៅលើឆមាសទី2អូខេ yeah already ឆមាសទី2យើងពិនិត្យរួចហើយអញ្ចឹងប្រចាំឆ្នាំនេះគឺវានឹងអូតូខ្លួនវាណាអូខេនឹងរួចរាល់អញ្ចឹងយើងពេលនេះគឺយើងមើលបន្ទុកណាបាទអញ្ចឹងយើងមកមើលថ្នាក់ទី3ឥឡូវនេះយើងកំពុងឆែកមើលបន្ទុកណាថ្នាក់ទី3យើងមើលខែមករាមុនគេបាទអញ្ចឹងបានបញ្ចូលហើយយើងមកមើលចុងខែនៅក្នុងខែសីហាយ៉ាអញ្ចឹងអូខេគាត់បញ្ចូលរួចរាល់ហើយយើងមកមើលទៅលើឆមាសទី1អូខេអញ្ចឹងគាត់បញ្ចូលរួចរាល់ហើយឆមាសទី1យើងមើលលើឆមាសទី2អូខេអញ្ចឹងគឺរួចរាល់ដែរឆមាសទី2យើងមកមើលប្រចាំឆ្នាំរួចរាល់ដែរដូចគ្នាអញ្ចឹងដល់ថ្នាក់ទី3ហើយមិញយើងមើលថ្នាក់ទី4អូខេថ្នាក់ទី4ហើយខែមករាមុនគេយ៉ារួចរាល់បាទរួចរាល់ខែធ្នូរួចរាល់អញ្ចឹងយើងមកមើលចុងខែនេះយើងមើលខែសីហារួចរាល់អញ្ចឹងយើងមកមើលឆមាសទី1បាទរួចរាល់ប៉ុន្តែបញ្ជាក់ផងដែរលោកគ្រូអ្នកគ្រូបងប្អូនមិនមែនខ្ញុំមើលឆែកមើលត្រឹមតែដើមខែ1ខែ2ខែហើយចុងខែហើយនឹងប្រចាំឆ្នាំហ្នឹងសម្រាប់ថាយើងទទួលបានជោគជ័យដោយសារខ្ញុំពិនិត្យបាន2ដងហើយបើខ្ញុំឧស្សាហ៍ពិនិត្យដែរណាបើខ្ញុំអ្នកកាន់ប្រព័ន្ធហ្នឹងគឺខ្ញុំឧស្សាហ៍ពិនិត្យដែរពិនិត្យជាប្រចាំដែរណាលើកលែងថ្នាក់ទី1មួយទេដែលគាត់បានផ្ដល់ព័ត៌មានថាកុំព្យូទ័រគាត់ខូចអញ្ចឹងក្រៅពីហ្នឹងគឺខ្ញុំពិនិត្យជារៀងជាប្រចាំដែរណាអូខេអញ្ចឹងយើងមើលឆមាសទី2អូខេអញ្ចឹងឆមាសទី2ក៏រួចរាល់ដែរយើងមើលប្រចាំឆ្នាំអូខេអញ្ចឹងប្រចាំឆ្នាំក៏រួចរាល់ដែរអញ្ចឹងយើងបន្តមកថ្នាក់ទី5បាទបន្តមកថ្នាក់ទី5នៅក្នុងខែធ្នូអូខេថ្នាក់ទី5បាទគាត់អត់ថ្នាក់ទី5នេះគាត់ចន្លោះខែធ្នូមកមើលខែមករាអូខេយើងមកមើលខែកុម្ភៈអូខេអញ្ចឹងយើងមកមើលហួសមកមើលខែសីហាអូខេរួចរាល់អញ្ចឹងយើងមកមើលខែសំទោសបាទមើលឆមាសទី1បាទរួចរាល់ឆមាសទី1របស់គាត់នេះគឺរួចរាល់ហើយបាទអញ្ចឹងយើងមកមើលខែឆមាសទី2ម្ដងយ៉ាបាទឆមាសទី2ក៏រួចរាល់ដែរបាទអញ្ចឹងយើងមើលប្រចាំឆ្នាំអូខេហ្នឹងក៏រួចរាល់ដែរប្រចាំឆ្នាំអញ្ចឹងអានេះថ្នាក់ទី5អញ្ចឹងយើងមកឆែកថ្នាក់ទី6បាទពិនិត្យឆែកថ្នាក់ទី6នៅក្នុងខែមករាអូខេអញ្ចឹងរួចរាល់អញ្ចឹងយើងពិនិត្យនៅក្នុងខែចុងក្រោយគេខែសីហាយ៉ារួចរាល់យើងពិនិត្យបន្តទៀតទៅលើឆមាសទី1យ៉ាបញ្ចូលរួចរាល់អូខេយើងមកពិនិត្យបន្តទៀតនៅលើឆមាសទី2អូខេរួចរាល់បាទអញ្ចឹងយើងពិនិត្យបន្តទៀតនៅលើបន្ទុកប្រចាំឆ្នាំអូខេរួចរាល់បាទអញ្ចឹងថ្នាក់ទី6យើងពិនិត្យរួចអស់ហើយអញ្ចឹងយើងមកពិនិត្យបន្តទៀតគឺការដាក់វត្តមានយើងពិនិត្យមួយថ្នាក់ហើយ
បាទពិនិត្យតែមួយថ្នាក់ទៅយើងដឹងហើយអូខេយើងពិនិត្យម្ដងមួយថ្នាក់ណាវត្តមានបាទចាំបន្តិចអូខេអញ្ចឹងថ្នាក់ទី1ដោយសារកុំព្យូទ័រគាត់ខូចអញ្ចឹងប្រហែលជាខ្ញុំត្រូវជូនដំណឹងទៅគាត់វិញនៅពេលបន្តិចទៀតនេះបន្ទាប់ពីខ្ញុំ record វីដេអូនឹងចប់បាទអញ្ចឹងយើងពិនិត្យទៅលើថ្នាក់ទី2បាទពិនិត្យទៅលើថ្នាក់ទី2បន្តបាទរួចរាល់ហើយថ្នាក់ទី2យើងពិនិត្យទៅលើថ្នាក់ទី3បាទរងចាំអូខេអញ្ចឹងរួចរាល់ហើយថ្នាក់ទី3យើងពិនិត្យទៅលើថ្នាក់ទី4អូខេថ្នាក់ទី4ក៏រួចរាល់ដែរបាទអញ្ចឹងយើងពិនិត្យទៅលើថ្នាក់ទី5អូខេអញ្ចឹងថ្នាក់ទី5នេះគាត់បញ្ចូលបានល្អមែនទែនទោះបី0ក៏គាត់ដាក់ដែរចាំបន្តិចបាទអូខេថ្នាក់ទី6ក៏គាត់បញ្ចូលបានរួចរាល់ដែរចំពោះការគ្រប់គ្រងវត្តមានអញ្ចឹងមានន័យថានៅក្នុងការដែលយើងបញ្ចូលទិន្នន័យមាន2មានបន្ទុកមានវត្តមាន2ហ្នឹងចំពោះការផ្ទេរការសិក្សាគឺយើងអត់ទាន់បានបើកទេប៊ូតុងនេះគឺយើងនៅយើងផ្ទេរចាញ់ទេអីហ្នឹងគឺយើងនៅទេយើងអត់ទាន់បានបើកទេចំពោះកន្លែងនេះហើយការផ្ទេរចាញ់ក៏យើងត្រូវតែមើលទៅលើតាមថ្នាក់នីមួយដែរតលតែយើងរុញសិស្សវគ្គដែលយើងត្រូវរុញសិស្សឲ្យឡើងថ្នាក់អាហ្នឹងបានយើងអាចមកបញ្ចូលថាគាត់ផ្ទេរទៅណាអញ្ចឹងអូខេអញ្ចឹងកន្លែងនេះយើងអាចដាក់បានមុនបើសិនតែយើងដឹងព័ត៌មានច្បាស់លាស់ហើយបានទិន្នន័យច្បាស់លាស់ថាថ្នាក់ទី5ហ្នឹងគាត់ទៅផ្ទេរទៅណាអីយើងដឹងយើងផ្ទេរហើយយើងដាក់ហើយអូខេអញ្ចឹងយើងមកបន្តនៅក្នុងការបញ្ចប់នេះកន្លែងនេះគឺការបញ្ចប់ប៊ូតុងបញ្ចប់ការសិក្សានេះគឺយើងមិនអាចធ្វើការបញ្ចូលទិន្នន័យបានទេនៅក្នុងកន្លែងនេះឯងដែលយើងត្រូវរុញសិស្សឲ្យឡើងថ្នាក់ឬក៏ត្រួតថ្នាក់នឹងប៉ុន្តែដោយសារតែប្រព័ន្ធ STS នេះគឺក្នុងមួយស្រុកឧទាហរណ៍ថាមាន12សាលាឬក៏មាន13សាលាឬក៏មាន60សាលា70សាលាចឹងបើសិនមានតែ2 3សាលានឹងគាត់បញ្ចូលទិន្នន័យអត់អស់ទេគឺប៊ូតុងនេះមិនត្រូវបានបើកឡើយបាទអ្នកកាន់ប្រព័ន្ធគឺគាត់មិនត្រូវបានបើកឡើយបាទគឺគាត់រងចាំសាលាផ្សេងដែលអត់ទាន់បញ្ចូលនឹងគឺបញ្ចូលតលតែអស់ហើយបានបើកប៊ូតុងមកយើងអាចមានកន្លែងប៊ូតុងនេះសម្រាប់បញ្ចប់ការសិក្សាដែលរុញសិស្សឲ្យឡើងថ្នាក់ឬក៏ត្រួតថ្នាក់បាទហើយប៊ូតុងកន្លែងអាហារូបករណ៍នេះក៏ដូចគ្នាដែរបាទប៊ូតុងអាហារូបករណ៍នេះគឺយើងបាទមានថ្នាក់ទី6មួយអូខេដែលធ្លាប់ទទួលបានអាហារូបករណ៍បាទអញ្ចឹងប៉ុណ្ណឹងចំពោះការគ្រប់គ្រងប្រព័ន្ធដែលយើងត្រួតពិនិត្យវីដេអូថ្ងៃនេះគឺបញ្ជាក់អំពីការត្រួតពិនិត្យមើលទិន្នន័យតាមថ្នាក់ថាតើបញ្ចូលរួចរាល់ហើយឬនៅហើយសម្រាប់វីដេអូនៅក្នុងការរុញសិស្សឲ្យឡើងថ្នាក់យើងនឹងជួបគ្នានៅវីដេអូបន្ទាប់ទៀតក្នុងពេលឆាប់ខាងមុខនេះបាទអរគុណច្រើនជួបគ្នានៅវីដេអូបន្ទាប់បាទ